đây bây giờ đầu tiên thì chia video cùng hai thì ba Spean phải qua Spean con đấyคือមានទឹកហូរមកពីខាងលើភ្នំម្ដងហើយគេចុះទៅខាងក្រោមហើយបន្ទាប់ពីខ្ញុំធ្វើដំណើរមកគាត់ទៅជួបជាមួយនឹងនារីម្នាក់បាទនារីព្រៃភ្នំបាទស្រស់ស្អាតមែនទែនបាទអូវ៉ាវនេះសួស្ដីកញ្ញាអ្នកស្រុកណាដែរកញ្ញាអូខេអ្នកស្រុកសៀមរាបហើយមកលេងប្រហែលអ្នកពីនេះអូចុះបាត់សង្សារទៅណារតនាបាត់ហើយអូខេចឹងថ្ងៃនេះទីម៉ានទេកញ្ញាថ្ងៃទី11ខែ11ឆ្នាំ2023ណាអូខេចឹងទឹកត្រជាក់ទេ